មើលអញលោកឲ្យពីនេះឯងណាបាសក់ហ្មង អូនអូន ខ្មោចតែ ខ្មោចឡើយ ថប់យើងដឹងហើយថាឯងមានរឿងអីឯងត្រូវខ្មោចលងមែនទេ បាទបាទលោកគ្រូបាទបាទបាទ មកលងក្រោម17មែនទេ មែនទេមែនទេលោកគ្រូក្រំដាំស្ដៅ អូយើងដឹងហើយដាំស្ដៅ អូនណាអូនមើលទៅលើមេឃនោះខែពេញបរមីតាំងពីបងស្រឡាញ់ឯងមកបងមានអារម្មណ៍ថាវេទនីជួយម្រាយយមែនតើហើយបងគឺស្បត់ថាបងនឹងស្រឡាញ់អូនឯងបើសិនជាបងមិនស្រឡាញ់ឯងទេបងស្បត់ឲ្យផ្ទះបាញ់ខ្មោចនេះ អានេះវាស្រឡាញ់គ្នាតែពីរនាក់គ្នាវាសងហ្នឹងមកដៀមតាមដល់អញណានផ្ទះបាញ់ខ្មោចទេណាអើយអញមកម្ដងអញចង់មកម្ដងទៀតទេ អូនដូចលឺសលេងឆ្កែព្រុសមកខាងណានេះ ឆ្កែក្បាលឯងអញខ្មោចអាសង្ហាណា អូនដូចមិនមែនសលេងឆ្កែទេដូចតោមាត់ជាមួយយើងអូនបងលឺសលេងច្បាស់ណាស់អត់អីបានងាកទៅមិនឃើញមនុស្សនេះ អូយបងអត់គិតច្រើនទេយើងបន្តស្នេហាយើងទៀតចឹងណាមកយ៉ាងណាចេញពេលថ្ងៃហ៎ មកយ៉ាងណាដឹងតែខ្មោចអាសង្ហាចេញលងពេលថ្ងៃដេកពេលយប់ហ្មងវ៉ាពេលយ៉ាងនេះឃើញណា អូនបងដូចលឺសលេងអីទៀតនេះពីរបីដងនេះ អូយមិនស្លេងអីទេបងមានតែយើងពីរនាក់តើនៅកណ្ដាលវាស្នេហ៍ទៅយើងពីរនាក់ អូ អូយល្មិចហ្នឹងអូយទៅទៅនេះឯង អូអានេះអាឈ្មោះចូលម៉ែវាញ៉ាយគ្នាតែពីរនាក់គ្នាវាសងអូយអញចង់បែកក្បាលចង់ងាប់ភាសាទៀតនេះហើយមើលអញលោកឲ្យពីនេះឯងណាបាសក់ហ្មង មើលថែមទុំបងឲ្យម៉ាក់បងចូលទៅដឹងអូន អញទីរ៉ាអើយខូចមុខដល់សង្ហារបស់អញហើយនេះហើយមើលលើកនេះអញពៀសក់ឡងឯងហ្មងសក់នេះអញទៅទិញមកពីចិនអីចាដាក់ខៀវដំបងណាយ៉ា អូន អូយពូពូ ពូពូអុយមកអូន បាទ ស្អុយមកពូពូអត់ដឹងទូថតទេអូន តរះទូទូ នឹងអត់ ថត ដឹងទូថតពូលវលពូលវលញ៉ាគ្នា ញ៉ាគ្នា ណាលវលញ៉ាគ្នាអូន ថតថតកូនថតខ្មោចថតអី អត់ទេពូពូអត់ទទួលពូអត់ទទួលពូលវលញ៉ាគ្នា អូ តតតតត តើវិញចឹង ហ្នឹងហើយ អីពូខ្ញុំខ្ញុំមិនមកថតរឿងណា មកតៃ អញខ្មោចសង្ហា ខ្មៅណាចេញពេលថ្ងៃអូនកុំកុំកុំមកពូពូពូជឿពូជឿពូអ្នកដឹកនាំរឿងដែរចឹងណា អត់ជឿដល់ទេ នឹងអត់ជឿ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  បើមិនជឿមិនដឹងលងវាមិនណាអេអត់ជឿ អត់ជឿទេពូជឿតែងាញ់តិចអូនអូនជួយពូពូពូនឹងជ្រុលអូនអូនអូន ខ្មោចតែ ខ្មៅឡើ អាកូនចាប់ចិត្តណាស់គេបាញ់អត់ចាក់សើអីឯងដឹងថាអញញាក់ទេ លោកគ្រូវាយខ្ញុំធ្វើអី អញឲ្យឯងមើលថាថ្ងៃនេះមានភៀវមកឬអត់អាចពាក់សក់ដូចយូកូននោះស្អីអញភៀវឲ្យដោយសារឯងហ្នឹង អូលោកគ្រូលោកគ្រូអូលោកគ្រូខ្ញុំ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 ញ៉ាយគ្នាមិញ ថប់យើងដឹងហើយថាឯងមានរឿងអីឯងត្រូវខ្មោចលងមែនទេ បាទបាទលោកគ្រូបាទបាទបាទ មកលងក្រោម17មែនទេ មែនទេមែនទេលោកគ្រូក្រំដាំស្ដៅ អូយើងដឹងហើយដាំស្ដៅខ្មោចនោះឈ្មោះសង្ហាហៅអាកឹមជីមែនទេ អត់ទេទេ ឈ្មោះលោក អូឈ្មោះលោកយើងភ្លេចបន្តិចបើឯងចង់ឲ្យយើងដោះស្រាយរឿងហ្នឹងឯងត្រូវតែយកទៅនៅឲ្យយើង លោកគ្រូខ្ញុំអត់មានលុយសុទ្ធទេលោកគ្រូ អ្វីក៏បានដែរឲ្យតែទៅនឹប បាទបាទគ្រូចាំតិចចាំតិចគ្រូចាំតិចលោកគ្រូលោកគ្រូលោកគ្រូតំណប់ដល់លោកគ្រូនេះអូ តាមទម្រួលអូនយើងបានដឹងអស់ហើយខ្មោចនោះលោកឯងចិត្តអត់ដូងមែនទេ ដើមស្ដៅ ដាំស្ដៅគ្រូដាំស្ដៅ អឺដល់ដៅខ្សែតែឆក់មែនទេ ទេយយស្អីយយ អឺចឹងចាំយើងដោះស្រាយរឿងនេះឯង បាទបាទលោកគ្រូបាទ អាខាង បាទលោកគ្រូ ឯងនៅចាប់ លោក តោ គ្រូលោកគ្រូលោកគ្រូព្រា ឯងហ៊ានឌីលកូនចៅយើង អេលោកគ្រូកូនចៅកូនចៅកូនចៅបាទ យើងនឹងឲ្យខ្មោចនឹងលោកឯងបន្ថែមឯងនឹងឆ្លើយ លោកគ្រូទេទេលោកគ្រូខ្ញុំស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 ុំ អាកូនចៅឯងពិតជាមកដូចព្រាមែនហើយឯងនៅចាប់ខ្ទមដឹងទេយើងនឹងទឹកថោខ្មាក់កំឈីមកជូ អាឡុក រាល់ថ្ងៃនេះអញឆ្ងល់មិនលួងកើតខ្លាចណា មិនបានអញហៅឲ្យមិនទៅ ទៅណាហៅទៅណា អញហៅឲ្យទឹកខ្ទម អូយខ្ញុំទៅទេ ឯងដើរលោគេប៉ោឡាយពេញពេញពេញតែវាស្រែកណ្ដាលថ្ងៃចឹង អេទៅធ្វើមិនទេបរាចាខ្ញុំមកលងគេបើធ្វើខ្មោចមកលងគេមិនសុបាយ ហើយដើរទៅលោគេចឹងហើយដឹងតែបាបអី ខ្ញុំដឹងតែបាបហ្នឹងឯងមកខ្ញុំលងអឺតែខ្ញុំឆ្ងល់ខ្ញុំមានបានលឺគ្រូឯងហៅខ្ញុំណា អញហៅឲ្យពីរបីដងហើយ អេខ្ញុំឆ្ងល់ចេះមិនហៅខ្ញុំខ្ញុំមិនលឺ អញហៅឲ្យ4 5ដងហើយឯងធ្វើមិនលឺឬក៏ឯងមិនចង់ទៅ ខ្ញុំអត់លឺបុនខ្ញុំវាអត់ដល់ ហើយហើយចង់មិនទេឥឡូវ ខ្ញុំចង់ស៊ីអឺយើងមានអាទិសែនខ្ញុំចង់3000ឆ្នាំ អូហើយចង់ស៊ីអី បាទ អញមានតំណែងឯង មែនទេ ឯងតជាមួយអញ អឺមែន អើ អឺតាតាតាយ៉ាចេញអត់អង្គុយមែន អាខ្មោចនេះមែនទេដែលលោកឯង បាទបាទលោកគ្រូអាខ្មោចហ្នឹងអើយ មើលអាសង្ហាមិនប្រហែលទៅលោកគេអាសង្ហាចុះឯស៊ីស៊ីមែនហ៎ រហៅយកមកទៀតតែខនេះងាំងដល់គ្រូងាំងដល់ អីខអីគេហ៎ ដឹងហ៎ មើលគ្រូសាមកកំប៉ុងណាមើលឆ្ងាញ់របស់គេមែនអាសង្ហាអូននេះជាត្រីខអ្វីដែរ អូលោកគ្រូនេះហៅថាត្រីខឆ្ងាញ់ត្រីស្រស់សាច់រឹងមិនឆ្អាបហើយសំខាន់ណាស់ទឹកពេញពោះគេខាប់ណាស់គ្រូតម្លៃក៏សមរម្យទៀតហើយមានសារធាតុបំពងទៀតលោកគ្រូយើងកោះភ្លាមញ៉ាំបានភ្លាមមក គ្រូអត់អត់គ្រូសុំរាញ់អឺហូបដែរ មកជិះទេ បាទហូបបាត់ អើមិនអីទេចាំយើងប្រាប់ខ្មោចអាសង្ហាឲ្យអាសង្ហាឯងអត់មានតឡងគេទៀតទេណាបើឃើញលងគេទៀតយើងនឹងចាត់ឯងដាក់ក្នុងកន្លក អូលោកគ្រូចាំខ្ញុំដាក់កន្លោគេខ្ញុំខ្លាចមែនខ្ញុំខ្លាចទេប៉ុន្តែបើសិនជាចង់ឲ្យខ្ញុំឈប់លងនេះមកសែនជាមួយនឹងត្រីខឆ្ងាញ់ឲ្យខ្ញុំរាល់ថ្ងៃមកខ្ញុំឈប់លងបណ្ដោយ